បងប្អូនទាំងអស់គ្នាសកម្មភាពខ្ញុំចាប់ខ្យងបាទខ្យងពូជខ្យងស្រែយើងហ្នឹងត្រូវសុទ្ធតែម្ដងបងប្អូនបាទនេះនឹងប៉ុណ្ណឹងហើយឃើញទេបងប្អូនធំចង់ស្រែយើងធំយើងខ្យងបឹងទៀតឃើញសាពូជធំធំល្អល្អណាស់ចាប់ជាងយើងមើលអានេះតិចទៀតទៅនឹងកែឲ្យមើលតិចទៀតណាតែមានតទស្សនាសកម្មភាពខ្ញុំកំពុងតែចាប់ខ្យងទាំងអស់គ្នាតាំងពូនតោះយើងទៅមើលទាំងអស់គ្នាមើលសកម្មភាពទាំងអស់គ្នាបាទតោះ